សុស្ដីអ្នកទាំងអស់គ្នាខ្ញុំបានដល់8ថ្ងៃនេះខ្ញុំមកដាក់លុយឲ្យប្រុសម្នាក់ហើយក៏ខ្ញុំមានរឿងចង់និយាយដែរអ្នកគ្នាមានរឿងចង់និយាយបន្តិចហ្នឹងហើយតែឥឡូវដាក់ពេញឲ្យគាត់សិនទៅហ្នឹងហើយគាត់នៅចាំដែរគាត់នៅចាំខ្ញុំដាក់ឲ្យគេដាក់$2គាត់ចង់ខ្ញុំដាក់$2ភាគច្រើនគេមកខ្ញុំគឺដាក់$2ទាំងអស់ហ្នឹងហើយគឺគេដាក់អីផ្សេងឯងដាក់$2ខ្ញុំចុចទិញទៅគេឥឡូវគេថាបានហើយហ្នឹងហើយរួចហើយនេះអ្នកគ្នាអត់ដឹងគេថាគេ7ថ្ងៃ7ថ្ងៃគឺវាបានអញ្ចឹងឥឡូវវាបាន60ពេជ្រ even នឹងគឺមួយថ្ងៃ60ពេជ្រអ្នកគ្នាអ្នកអត់ដឹងគឺថាដាក់$2គឺមួយថ្ងៃបាន60ពេជ្រតែបើយើងដាក់កន្លែងធម្មតានេះអស់$2បានតែ200ទេអ្នកគ្នា$2 200ទេបណ្ដានេះបាន400គឺវាចំណេញហ្នឹងហើយបាទខ្ញុំឲ្យអ្នកវិញវាចំណេញជាងតែយើងពិបាកចង់ថាយើងក្រោយចាំវាហ្នឹងហើយអ្នកគ្នាគឺខ្ញុំចង់និយាយរឿងថាគឺខ្ញុំនឹងដាក់ដៃមកឲ្យអ្នកគ្នាអ្នកដែលចង់ដាក់កំភិចឆាតមកខ្ញុំខលមកខ្ញុំមកហ្នឹងហើយខ្ញុំនឹងដាក់ឲ្យហ្នឹងហើយអញ្ចឹងគឺថាអ្នកគ្នាគ្រាន់តែផ្ញើ account អ្នកគ្នាមក account Facebook ឬ account អ្នកគ្នាដាក់ភ្ជាប់នឹងអីក៏ដាក់ទៅផ្ញើមកខ្ញុំហើយជាមួយនឹងខ្ញុំដាក់ដោយប្រើកាតម៉ាតគឺប្រើកាតទូរស័ព្ទ smart ហ្នឹងហើយព្រោះខ្ញុំមិនបាច់ទៅផ្ញើលុយទេអ្នកគ្នាមិនបាច់បើគេអញ្ចឹងគេដាក់ផ្ញើលុយអ្នកគ្នាពិបាកផ្ញើលុយអ្នកចង់ដាក់$1អីពិបាកទៅផ្ញើលុយវាខាតអស់ច្រើនដែរហ្នឹងហើយអញ្ចឹងខ្ញុំសម្រេចចិត្តដាក់ប្រើកាតទៅហើយអ្នកគ្នាផ្ញើកាតមកខ្ញុំដាក់ឲ្យហ្នឹងហើយគឺ$1វាកាត់10សេនអ្នកគ្នាគឺខ្ញុំយកដូចមានគេដាក់$1អញ្ចឹងក៏ខ្ញុំដាក់ឲ្យដែរហ្នឹងហើយគឺថាហ្នឹងហើយមួយទៀតគឺអ្នកគ្នាដែរឆាតមកខ្ញុំគឺឆាតមកបណ្ដោយមកគឺចូល Facebook ខ្ញុំមកឆាតមកបណ្ដោយមកគឺមិនបាច់ add friend មកខ្ញុំទេហ្នឹងហើយអ្នកដែលចង់ add ក៏ add ទៅតែត្រូវឆាតមកខ្ញុំមកគឺភាគច្រើនគឺខ្ញុំឃើញតើខ្ញុំ confirm បានគេឆាតមកហ្នឹងហើយគឺថាប្រហែលដែរអញ្ចឹងខ្ញុំបញ្ជាក់អ្នកគ្នាម្ដងទៀតគឺថាអ្នកគ្នាឆាតមកខ្ញុំមក Facebook ដាក់លើអេក្រង់ហើយនឹងលេខទូរស័ព្ទរបស់ខ្ញុំមកហើយអ្នកគ្នាគឺថាអ្នកគ្នាត្រូវផ្ញើ account របស់អ្នកគ្នាមួយហើយនឹងអ្នកគ្នាដាក់លុយប្រមាណហើយដាក់កន្លែង event ណាគឺអ្នកគ្នាឆាតមកប្រាប់ខ្ញុំមកហើយហ្នឹងហើយហើយពេលខ្ញុំដាក់អ្នកគ្នាគឺខ្ញុំអត់បានអីទាំងអស់អ្នកគ្នាគឺខ្ញុំដូចគេមានគេចង់ដាក់$1អញ្ចឹងគឺវាអស់10សេនមែនអ្នកគ្នាគឺវាកាត់ស្មាត10សេនអញ្ចឹងខ្ញុំត្រូវយក$2ហ្នឹងហើយអញ្ចឹងទោះបីជាមានអ្នកចង់ដាក់$1$2ចង់ដាក់$10ក៏ខ្ញុំដាក់ឲ្យដែរគឺដាក់អានទាំងអស់គឺវាស្រួលសម្រាប់អ្នកចង់ដាក់$1អីគឺថាមិនបាច់ទៅផ្ញើលុយទេហ្នឹងហើយផ្ញើតែកាតឆាតមកគឺបានចឹងអ្នកដែលថាចង់មកលេងទៅឆាតមក Facebook ខ្ញុំខលមកខ្ញុំហើយហ្នឹងហើយគឺថាវីដេអូហ្នឹងក៏មានច្រើនដែរគឺអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់អញ្ចឹងខ្ញុំបាន18សូមជម្រាបលាអ្នកទាំងអស់គ្នាបាយបាយហើយនឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ